ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងកីឡាករ Christian Eriksen និងចាក់ចេញពីក្លឹបអ៊ីតាលី Inter Milan នៅខែមករាខាងមុខដោយសារធ្លាក់ទម្រង់លេងកីឡាករខ្សែបម្រើប្រយុទ្ធដាណឺម៉ាក Christian Eriksen និងចាក់ចេញពីក្លឹប Inter Milan ដែលលេងនៅលីគកំពូលអ៊ីតាលី Serie A ក្រោយពេលធ្វើមិនបានល្អក្នុងរយៈពេលជាងមួយរដូវកាលនេះក្លាកូអេរិកសិនបានចូលលេងឲ្យក្លឹប Inter Milan បាន373នាទីកន្លងមកនេះពុំទាន់រកបានគ្រាប់បាល់ក៏ដូចជាបញ្ជូនបាល់ក្នុងការប្រកួតណាមួយបាននៅឡើយក្នុងរដូវកាលនេះផ្ទុយទៅវិញរូបគេក៏បានអង្គុយនៅកៅអីបំរុងក្នុងវគ្គផ្តាច់ព្រាត់ពីរង្វាន់ UEFA Europa League ពេល Inter ចាញ់ក្រុម Sevilla ថែមទៀតផងក្រុម Inter Milan នឹងត្រូវបង់ប្រាក់ប្រមាណ 16.9 លានផោនទៅឲ្យក្លឹបមွန်ខ្នៃមាស Tottenham Hotspur ជាថ្នូរនឹងការបញ្ជូន Eriksen មកលេងនៅ Premier League វិញក្រោមលក្ខខណ្ឌខ្ចីជើងនាពេលកន្លងមកខ្សែបម្រើប្រយុទ្ធវ័យ28ឆ្នាំ Christian Eriksen បានចូលលេងសរុប38ប្រកួតក្នុងក្លឹប Inter Milan ដែលបានរកបានគ្រាប់បាល់4គ្រាប់និងបញ្ជូនបាន3គ្រាប់ផងដែរគិតចាប់តាំងពីបានចូលរួមជាមួយក្រុមដែលកំពុងឈរនៅលេខរៀងទី2នៅ Serie A រដូវកាលនេះនៃរដូវកាលឆ្នាំ 2019-2020 មក